ចិនចូលគ្មានការគ្រប់គ្រងគឺចិនចូលលួចលាក់មនុស្សគ្រឿងញៀនអាវុធនិងសពតែជាបញ្ហាសំខាន់ដូច្នេះសម្ដេចសូមស្នើដល់អភិបាលខេត្តបន្ទាយមានជ័យថ្មីលោកស៊ុនបវរពិនិត្យរកវិធីយ៉ាងណាបញ្ចប់កុំឲ្យមានបាត់ល្មើសសម្ដេចក្រឡាហោមសខេងបានមានប្រសាសន៍បន្ថែមទៀតថាបញ្ហាច្រករបៀងខាងព្រំដែនវៀតណាមត្រូវបានបញ្ចប់ពុំមានឡើយដែលឡែកនៅតែខាងព្រំដែនប្រទេសថៃជាពិសេស គឺខេត្តបន្ទាយមានជ័យនៅមានច្រករបៀងជាច្រើនដែលមានពលរដ្ឋចិនចូលទៅព្រឹកវេលល្ងាចត្រូវធ្វើយ៉ាងណាបង្កភាពងាយស្រួលដល់ពួកគាត់អាដាមបានបន្តទៀតថាបញ្ហាច្រករបៀងនេះវាជារឿងដ៏សំខាន់ដែលយើងគ្រប់គ្នាត្រូវតែគ្រប់គ្រងឲ្យបានព្រោះថាអំពើភេរវកម្មវាមិននៅឆ្ងាយពីយើងនោះទេ ក្រៅពីបញ្ហាច្រករបៀងនៅបញ្ហាគ្រប់គ្រងជនបរទេសគ្រឿងញៀនដែលកំពុងតែធ្វើសកម្មភាពដល់មូលដ្ឋាន